Communicate. Communicate, yes. Let the elephant communicate. The smallest one is the leader, sister leader. So we have some banana. It's like dessert, but this is good for them. And pumpkin. So in these two bags, you need to feed them finish. And finish this, we go into the jungle. This is good for them, but they have breakfast already. Just inform you, snack and more dessert. Normally, We're going to the battlefield. And carry some. There, yeah, the weapon is just only sugar can and banana. Yes, enjoy your tour. Yeah. I see, beautiful. Look at me, smile, 1, 2, 3. Stay still. You want to do that? Okay. Beautiful. Oh, why you scared? Closer, together. Okay. It's not on the back, closer behind elephant. Like this, stay on the back like this. So let them eat first. They will be back. Alright, so this part on the face, so we will take this one from back of the neck. បាទអរគ្នាសំឡេងនេះគឺសំឡេងដំរីស្រែករកគ្នាដោយសារមេក្រុមរបស់វានៅខាងនោះរៀងតូចជាងគេទេណាវាស្រែកហៅនៅមេក្រុមនោះតូចជាងគេអាយុប្អូនគេទេតែមានស្មារតីកម្លាំងធ្វើជាមេក្រុមដឹកនាំ3នាក់នេះហើយដល់ពេលអានោះគ្រាន់តែកហឹមងូង2នាក់នេះត្រូវតែស្រែកតបមកវិញថាខ្ញុំនៅទីនេះទេអញ្ចឹងត្រូវមកខ្ញុំនៅទីនេះទេហើយអាធំទាំងពីរនេះត្រូវតែតាមនេះមេទូជាងគេឥឡូវតាមហើយបាទគឺដំរីក៏វាមានមេរបស់វាជាស្ដាប់ស្រែកសំឡេងហ្នឹងគឺសំឡេងដើម្បីរកគ្នាហើយធ្វើដំណើរបន្តទៅទៀតនេះគ្រាន់តែដឹងប្រាប់អំពីវិញ្ញាណរបស់ដំរីណាវាឆ្លាតណាស់វាចេះណាស់បាទយើងកំពុងតែជួនភ្ញៀវដើរកំសាន្តលេងជាមួយដំរីបាទយើងដើរក្នុងព្រៃទូដំរីនេះមិនមែនជិះដំរីទេគឺដើរលេងនៅក្នុងព្រៃជាមួយនឹងដំរីបាទដើរលេងក្នុងព្រៃជាមួយដំរីតែម្ដងបាទដើរលេងមានកម្មវិធីដើរលេងមួយដំរីមានកម្មវិធីបញ្ចុកចំណីអាហារដល់ដំរីមានកម្មវិធីយើងមួយទឹកជាមួយដំរីមានកម្មវិធីយើងបាទឲ្យវាចុះមួយទឹកខ្លួនវានៅយើងមួយទឹកឲ្យវាបាទនេះកម្មវិធីឥឡូវយើងដើរលេងជាមួយដំរីចាញ់ដំណើរទៅហើយ communicate. Communicate, yes. Let the elephant communicate. The smallest one is the leader, sister leader. It's really amazing. One, two, three. Turn này. Hey, how? 1, 2, 3. Smile. Wait, I go here. Maybe more. Yeah. Oh. I love you. Girl, I love you. Oh, this one we call elephant sweat. Everyone, sorry, please. Elephant cannot sweat from the skin. The skin is too thick. Yes, they do from the eye. Two reasons, everyone. One from. នេះមើលដំរីញីណាដំរីញីពេលតែយើងច្រើនថាថ្មីថ្មោលបើសិនបើមានទឹកហូតយើងចេញតាមនេះព្រេងតាមទឹកភ្នែកតាមភ្នែកគេថាយើងចុះព្រេងតាមពិតមិនមែនទេដំរីមិនដែលចេញតាមនឹងទេដំរីញីដំរីឈ្មោលមិនដឹងចាអានោះទឹកភ្នែកវាធម្មតារុនដែលវាត្រូវចេញគឺរុនមួយនេះរុននេះណាឥឡូវរុនបើមានសំណាមបែបហ្នឹងសម្រាប់ញីមានន័យថាស្មាទូវាចង់បានឈ្មោលហើយរុនណារុនទៅហ្នឹងឡើយហ្នឹងណាចង់បានឈ្មោលហើយបាទហ្នឹងរុនហ្នឹងតែបើសិនជាឈ្មោលវិញបើហ៊ានចេញអាហ្នឹងមានន័យថាប្រុងទៅអាហ្នឹងចុះព្រេងហើយអាហ្នឹងគេមិនមែនហៅថាញើសទេអាហ្នឹងគេហៅថាវាជាដូចជាព្រេងវាត្រូវទេបាទព្រេងចេញតាមហ្នឹងមិនមែនចេញតាមតិចទេណាមិនមែនចេញតាមភ្នែកទេណាគឺចេញតាមរុនហ្នឹងនឹងមើលឲ្យយល់បាទតែនេះញីទេញីបើគណៈតែមានសំណាងបែបហ្នឹងមានន័យថាវាត្រូវការឈ្មោលបាទត្រូវការឈ្មោលបាទអញ្ចឹងឲ្យយល់ពីថ្ងៃនេះតទៅកុំឲ្យយល់ច្រឡំពាក្យណាយល់ច្រឡំពាក្យបាទអរគុណបាទនេះរុនវាច្បាស់ចេះរុនទូចហ្នឹងច្បាស់ចេះបាទនឹងរុនហ្នឹងចេញតាមហ្នឹងបាទចេញតាមហ្នឹងរុនហ្នឹងច្បាស់ចេះបាទ
chỉ khơi miền như ấy nè nhiên tập này tranh tam này men tụi mày dùng thế hay còn men này đã nâng cái hai thai dương đây chôn này cho chân tới việc bạch đây lư con về chân tới chân đi bị tranh như nâng máu liêng con về phụ tụi mày bị ăn miếng tranh như thế na tụi mày năng óc nia thế chỉ làm tụi mày tranh như là khơi sầm nam nó cứ bị liêng này con về thế thế chỉ làm tụi mày bên như đi mà nước cái na you can touch you can go and touch it's fine you can go and touch very hard right yeah it's like a nail no metal you know like horse បាទតម្រៃចាប់ដើមស្រ័យទៀតហើយគឺគ្នាវា3នាក់នេះគឺ3នាក់នេះគឺវាមេក្រុមតែមេក្រុមស្រ័យហើយចុះទៅក្នុងទឹកទាំងអស់គ្នានេះគឺជា communication ឬការសន្ទនារវាងតម្រៃនិងតម្រៃបាទមួយខឹមនោះគឺតូចជាងគេនោះមេហើយមួយទៀតនោះខ្លោយនោះគេថាគេបានដឹងហើយគេបានលឺហើយគេបានមកដល់ហើយមួយទៀតកំពុងតែចុះនេះគឺតម្រៃញីទាំង3ហើយដៃគូជីវិតរបស់គេដែលអាចរស់នៅជាមួយគ្នាបានសូមជម្រាបថាតម្រៃនៅយើងគូលែនយើង Elephant Forest នេះមាន10ឈ្មោលតែមួយទេហើយញី9បាទឈ្មោលគេមិនយកដល់ពេលដែលភ្ញៀវលាតម្រៃហើយបាទដល់ពេលដែលភ្ញៀវតម្រៃ Okay say goodbye to the elephants say goodbye to the elephant yes it's time to go yeah go back home elephant need a rest and then we start again out to the jungle all right to the jungle Back to the sleeping place. The sleeping place and then to the jungle later okay bye bye see you later see you when you see me These two just back from the jungle. ឥឡូវនេះក្រោយពីដើរលេងព្រៃអស់ចិត្តហើយដល់ម៉ោងតម្រៃលេងទឹកម្ដងបាទលេងទឹកម្ដងហើយកម្មវិធីជាទូទៅក្រោយពីលេងទឹកហើយពេលទទួលពេលល្ងាចគេមានទៅយកបាញ់ទឹកមួយទឹកឲ្យតម្រៃនៅកន្លែងនោះមួយទៀតប៉ុន្តែពេលព្រឹកអត់ទេណាទូពេលព្រឹកបើទូពេលល្ងាចមានតែដើរព្រៃហើយបញ្ចុកចំណីឲ្យហើយសັບសារទៅហើយដើរព្រៃហើយយើងមកឲ្យមួយទឹកតែបើពេលល្ងាចថែមមួយទឹកនោះឲ្យវាមួយទៀតបានតែទីនោះអានេះថ្មីបានកំពុងតែលេងទឹកមិញសរិចរូខ្លាំងណាស់